បាទសួស្តីលោកលោកស្រីនាងកញ្ញាទាំងអស់ហើយជាពិសេសបងប្អូនសិស្សានុសិស្សបាទហ្នឹងហើយដែលចង់រៀនភាសាអង់គ្លេសរៀនចង់ចេះអង់គ្លេសឆាប់សន្ទនាបាទខ្ញុំចែករំលែកណាខ្ញុំជាគ្រូបង្រៀនភាសាអង់គ្លេស បាទបងប្អូនមើលហើយដល់ជាយោបល់ឬក៏ចង់សួរសំណួរអីសួរខ្ញុំបានណាបាទរៀនអង់គ្លេសឆាប់ចេះសន្ទនាបំផុតហ្នឹងបងប្អូនរៀនជាមួយនឹងខ្ញុំឈ្មោះនីមុលអ៊ូចអង់គ្លីសបាទនេះជា បាទលោកគ្រូសូមផ្ដល់យោបល់ថាបើបងប្អូនរៀនភាសាអង់គ្លេសឆាប់ចេះសន្ទនាដំបូងបំផុតរូបមន្តទី1របស់វាលោកគ្រូមានរូបមន្តជាច្រើនបាទប្រហែលជា3 4រូបមន្តឥឡូវនេះលោកគ្រូឲ្យរូបមន្តទី1សិនបងប្អូនត្រូវរៀន part of speech ឲ្យច្បាស់សិនបងណាបាទនេះជា part of speech តើ part of speech គឺជាអ្វីបងណាមើលនេះ part of speech បាទគឺជា បាទពាក្យដែលសម្គាល់ដូចជានាម noun នាម pronoun សព្វនាម adverb គុណកិរិយាឬកិរិយាវិសេស interjection បាទពាក្យសម្រាប់យកទៅបង្កើតប្រយោគសម្រាប់ភ្ញាក់ផ្អើលឧទាន conjunction គឺជាពាក្យសម្រាប់ភ្ជាប់ ប្រយោគទៅនឹងប្រយោគឬពាក្យទៅនឹងពាក្យអនុប្រយោគទៅនឹងអនុប្រយោកហើយធ្នាក់យើងប្រើវាយ៉ាងម៉េចកិរិយាសព្ទម៉េចមកគេហៅកិរិយាសព្ទវាមានប្រភេទប្រមាណយ៉ាងម៉េចទៅហៅកិរិយាសព្ទយកទៅប្រើយ៉ាងម៉េចហើយនឹងគុណនាមអញ្ចឹងទាំងអស់មាន 8 បងណាមាន noun pronoun adverb interjection conjunction preposition verb ហើយនឹង adverb ចឹងបងប្អូនត្រូវចេះអានឹងទាំងអស់មានន័យថាបើយើងចេះអានឹងច្បាស់បាទចេះអានឹងច្បាស់យើងស្គាល់វាច្បាស់បងប្អូនស្គាល់នាមចឹងក្នុងនាមនឹងបងប្អូនចេះពាក្យនាមជាភាសាអង់គ្លេសនឹងបានប្រមាណ 100 ពាក្យហើយនាមមានប្រមាណប្រភេទយកទៅប្រើក្នុងប្រយោគយ៉ាងម៉េចបងប្អូនចេះពាក្យនាម 500 ពាក្យសព្វនាម 500 ពាក្យ adverb 500 ពាក្យអញ្ចឹង 500 ទាំងអស់នឹងអស់បងប្អូនបានរាប់ ពាន់រាប់ម៉ឺនពាក្យទៅបងប្អូនអាចនិយាយភាសាអង់គ្លេសបានហើយប៉ុន្តែមុននឹងនិយាយបានបងប្អូនត្រូវឆ្លងរូបមន្តមួយទៀតសិនប៉ុន្តែឲ្យចេះពាក្យអស់ហ្នឹងហើយនឹងប្រភេទរបស់វាការប្រែប្រួលរបស់វាការបង្កើតវាធ្វើម៉េចវាคล้ายពីណាមកណាបងប្អូនត្រូវចេះហ្នឹងបាទបាទពេលដែលយើងចេះហ្នឹងពេលគេទៅសេប្រយោគមានឯពួកហ្នឹងវាស្ថិតចូលមកក្នុងអញ្ចឹងនេះជាប្រភេទប្រយោគ ប៉ុន្តែនេះលោកគ្រូអត់ទាន់បង្រៀននេះជារូបមន្តទី2ប៉ុន្តែនេះលោកគ្រូចង់បង្ហាញអានេះបងអូនឃើញនេះប្រយោគមួយក្នុងប្រយោគមួយហ្នឹងបងអូនឃើញហើយលោកគ្រូដាក់ខ្ញុំដើរតួជាសព្វនាមអត់ទាន់ថាវាជាស្អីក្នុងប្រយោគហើយវាជា part of speech របស់វាខ្ញុំគឺជាសព្វនាមជានេះជាកិរិយាសព្ទគ្រូបង្រៀននឹងជានាមក្រីក្រនេះជាគុណនាមម្នាក់អញ្ចឹងបងអូនស្គាល់អាហ្នឹងឲ្យអស់ស្គាល់សមាសធាតុរបស់ប្រយោគមួយក្នុងហ្នឹងអស់ មានន័យថាបងប្អូនអាចនិយាយភាសាអង់គ្លេសបានល្អនេះជារូបមន្តទី1ណាបាទលោកគ្រូចែករំលែកប៉ុណ្ណឹងអញ្ចឹងលោកគ្រូត្រឡប់មកវិញថាបងប្អូនរៀនភាសាអង់គ្លេសគឺបងប្អូនត្រូវចេះរូបមន្តដែលរៀនសន្ទនាឆាប់ចេះបំផុតគឺលោកគ្រូឲ្យកន្លឹះមួយគឺរូបមន្តទី1ចេះ part of speech ឲ្យច្បាស់សិនអញ្ចឹងណាអញ្ចឹងបងប្អូនចាំរងចាំទស្សនាភាគបន្តភាគ2អញ្ចឹងបងប្អូនណាបាទអញ្ចឹង ជួយ subscribe ឲ្យលោកគ្រូផងបាទនឹងលោកគ្រូនឹងបង្ហាញឲ្យបងប្អូនដឹងច្បាស់ទាំងអស់តែម្ដងណាបាទអញ្ចឹងលោកគ្រូសូមអរគុណបាទសូមជម្រាបលា